ផលិតផលដែលខ្ញុំជ្រើសប្រើហ្មងគឺខ្ញុំប្រើផលិតផលដែលខ្ញុំលក់ផ្ទាល់ហ្មងខ្ញុំអត់មានប្រើផលិតផលអីណាឆ្ងាយទេអ្នកទាំងអស់គ្នាដោយសារតាណាមួយយើងជាអ្នកលក់អញ្ចឹងយើងប្រកាសថាយើងចង់ដឹងពីផលិតផលខ្លួនឯងហ្នឹងថាវាបែបណាវាមានគុណភាពបែបម៉េចចំពោះស្បែកមុខខេលោថាពេលយើងប្រើប្រាស់ទៅស្រាប់តែមានបញ្ហាហើយយើង recommend ទៅលើភ្ញៀវឲ្យគាត់ប្រើតាមយើងណាបើគាត់មានបញ្ហាមានបញ្ហាទៅបែបណាអ្នកគ្នាអញ្ចឹងខ្ញុំឈរលើគោលការណ៍មួយថាខ្ញុំប្រើអីខ្ញុំលក់នឹងចានឹងឯងចាអញ្ចឹងបានថារាល់ថ្ងៃនេះណាខ្ញុំលក់បដាចាប្រើបដាចាព្រោះដោយសារតែធម្មតាបើផលិតផលដែលយើងលក់យើងដឹងពីគុណភាពយើងប្រើខ្លួនឯងយើងដឹងច្បាស់ហ្មងអញ្ចឹងពេលយើង recommend ទៅជូនភ្ញៀវបងដែលគាត់ប្រើប្រាស់តាមយើងនេះយើងអត់មានអារម្មណ៍ថាយើងខុសទេអ្នកទាំងអស់គ្នាយើងអត់មានអារម្មណ៍ថាយើងខុសដែលយើងឲ្យ recommend ឲ្យគាត់ប្រើជាមួយផលិតផលដែលល្អទេព្រោះដោយសារតែពេលខ្លះបើសិនជាយើងអត់បានប្រើប្រាស់ផងយើងទៅ recommend ភ្ញៀវមួយពីរចេះមួយពីរចុះពេលគាត់ប្រើគាត់មានបញ្ហាអ្នកទាំងអស់គ្នាសួរថាអារម្មណ៍គេអារម្មណ៍យើងវាបែបណាអ្នកនរគ្នាចំណាយទាំងលុយចំណាយទាំងពេលវេលាមកប្រើផលិតផលហើយប្រើអត់ត្រូវប្រើអត់បានផលទៀតអញ្ចឹងណាអញ្ចឹងគឺអត់ទេខ្ញុំឈរលើគោលការណ៍មួយដែលថាប្រើអីគឺលក់អីប្រើនឹងចាបទពិសោធន៍នៅក្នុងការ tester បទពិសោធន៍នៅក្នុងការចា testing ជាមួយនឹងផលិតផលប្រើប្រាស់រកទម្រាំតែចេញលក់អញ្ចឹងខ្ញុំចូលធ្វើការបានចូល2ឆ្នាំហើយអញ្ចឹងផលិតផលនេះទៅបាន1ឆ្នាំជាងឯអ្នកនរគ្នាអញ្ចឹងខ្ញុំប្រើផលិតផលប្រើជាមួយនឹង cream KY នេះមុននឹងចូលទៀតអ្នកនរគ្នាដោយសារតែយើងត្រូវ testing ទៅលើអីគេទៅលើប្រភេទសាច់លេផងអីផងអញ្ចឹងចង់ពីមុនប្រើអីចាអ្នកនរគ្នាដែលស្គាល់ខ្ញុំពីមុនគឺដឹងអីមុនដំបូងគឺយើងមានជាប្រភេទលេមរុំចាលាបមុខឥឡូវហ្នឹងក៏មានដូចគ្នាលក់ដាច់ដូចគ្នាអ្នកនរគ្នាគ្រាន់តែប្រភេទគ្រីមរុំយើងរុញឲ្យតែអ្នកដែលគាត់មានបញ្ហាមុនខ្លាំងគាត់ប្រើទៅដងអត់ត្រូវ 100% ហ្មងក្រោយមកទៀតចំពោះអ្នកដែលគាត់មានបញ្ហាជាំស្បែកខ្មៅខ្លាំងចង់បានស្បែក smooth លឿនណាចាគឺប្រើ KY អញ្ចឹងនៅពេលដែល KY មុននឹង KY ចេញជារូបរាងគឺយើងបាន testing ទៅលើផលិតផលមួយនឹងរួចហើយចាមុននឹងចាយកមកឲ្យអ្នកនរគ្នាប្រើប្រាស់នឹងឯងចាអញ្ចឹងខ្ញុំ testing វាខ្ញុំចង់ដឹងប្រភេទសាច់លេវាជាប្រភេទសាច់លេបែបម៉េច ingredient បែបណាត្រូវជាមួយនឹងស្បែកមុខបែបណាបើសិនជាវាផ្ដោតសំខាន់ទៅលើជាំចាស់ស្បែកមុខខ្ញុំដែលអត់មានបញ្ហាជាំនឹងគ្រាន់តែមានបញ្ហាស្អាប់ស្ងួតសបោមុនខ្សាច់នឹងខ្ញុំប្រើបានអត់អញ្ចឹងណាអញ្ចឹងយើងចង់ដឹងពីផលិតផលមួយនឹងអញ្ចឹងយើងក៏សាកយកមក testing វាប្រើប្រាស់អញ្ចឹងអីដែលខ្ញុំទទួលបានពី KYធ្វើខ្ញុំជឿជាក់នៅក្នុងការលក់ហ្មងអ្នកនរគ្នាទី1ស្បែកមុខរបស់ខ្ញុំវាប្រែទៅជាភ្លឺថ្លាម៉ត់រុនញើសដែលខ្ញុំអត់ចង់បានណាអ្នកនរគ្នាគឺរុនញើសធំអញ្ចឹងពេលខ្ញុំប្រើ KY នេះគឺវាជួយខ្លាំងមែនតើទៅលើការបង្រួមរុនញើសធ្វើឲ្យស្បែកមុខយើង smooth លឿនមួយវិញទៀតបញ្ហាស្បែកមុខខ្មៅស្អាតអ្នកនរគ្នាប្រើជាប្រភេទលេលាបមុខដែលមានចារូបមន្តផ្សំណៃស៊ីនីម៉ានៅក្នុងនឹង good មែនតើខ្ញុំប្រើអ្នកនរគ្នាខ្ញុំប្រើជាប្រភេទលេ KY នេះខ្ញុំសប្បាយចិត្តខ្លាំងមែនតើពេលដែលខ្ញុំប្រើទៅវាបានផលប្រើទៅវាទទួលធ្វើឲ្យស្បែកយើងភ្លឺថ្លាមានសណាម៉ត់យើងអត់ចាំបាច់ទៅចំណាយទៅលើ skin care អីច្រើនញ៉ៃទេអ្នកទាំងអស់គ្នាយើងជ្រើសប្រើតែមួយត្រូវហើយយើងអត់ចាំបាច់ខ្វល់ត្រូវមួយខែទៅញិចមុនមួយខែត្រូវចំណាយទៅលើអីផ្សេងច្រើនទៀតជាពិសេសប្រើមកទឹកដូរនេះអ្នកគ្នាស្បែកពន្យើងមានតែស្បែកពន្យើងអ្នកនរគ្នាគេអាចវះកាត់កែតម្រង់ស្បែកមុខបានកែតម្រង់មុខបានប៉ុន្តែស្បែកមុខបើអត់ចេះថែអត់ចេះលាប skin care ទិញផលិតផលប្រើប្រាស់ត្រូវទេស្បែកមុខទោះបីជាតម្រង់មុខស្អាតយ៉ាងណាក៏ដោយតែជ្រើស skin care ខុសស្បែកមុខអាលួយខ្ទេចចាខ្ទេចខ្វល់ហ្មងជាប់ហ៎ចាប្រើជាតិកាត់ដែលឡើងជាប់ហ៎ប្រើជាតិបកស្បែកស្ដើងអីចាអត់ទេអ្នកទាំងអស់គ្នាចាអញ្ចឹងបានគេនិយាយថាចំពោះការប្រើប្រាស់ផលិតផលត្រូវតែច្បាស់ត្រូវតែដឹងពីផលិតផលមួយហ្នឹងវាត្រូវទៅលើស្បែកមុខបែបណាខ្លះបើខ្ញុំវិញលក់បដាចាយបដាអាហ្នឹងដូចតែគ្នាទេតែគ្រាន់